បាទចប់ហើយ page ខ្ញុំបាទនេះខំផុសវីដេអូ2 3នេះ4ផយល្បីហ្មងហ្នឹងហើយខ្ញុំនិយាយពីបញ្ហាអ្នកលក់ដូរអត់សិលធម៌នេះវីដេអូ3 4នេះលក្ខណៈថាចង់ឲ្យផ្ទុះចង់ឲ្យល្បីមកតែអត់ល្បីបាទនេះមើលទៅអានោះ114បាទហើយមួយទៀត360 129 175បាទបានប្រហែលជា7 800 view ទេបាទអត់ល្បីទេប៉ុណ្ណឹងបាទអីចាំមើលនេះនេះខ្ញុំដាក់ page នេះបាទប្រហែលអាចល្បីនេះ page នេះបាទមើលទៅបាទហ្នឹងហើយហើយស្គាល់ហើយបងប្អូនបាទ page បាទហើយសូមជាស្រ័យភ័យទោសចំពោះម្ចាស់ page បងបាទដែលខ្ញុំយកមកដាក់ហ្នឹងណាបាទហើយហ្នឹងហើយចំពោះអ្នកលក់ដែលសម្ដីអត់សិលធម៌បាទដូចអាវីដេអូខ្ញុំផុសហ្នឹងមកបាទបងបងប្អូនចង់ដឹងឆែកមើលក្នុងហ្នឹងក្នុងវីដេអូខាងក្រោមខាង profile ហ្នឹងបាទហើយនេះហើយក្នុង page នេះជំមើលថាជួបលើក្រោយច្បាស់ណាស់ខ្ញុំដាក់លក្ខណៈឲ្យ page នេះផុសម្ដងបាទទូរស័ព្ទមានស្រេចបាទ chat ក៏មានបាទបាទហើយសូមផ្ដាំបាទអ្នកលក់អីវ៉ាន់ចាប់ហួយដែលសម្ដីអត់សិលធម៌មួយចំនួនបាទនិយាយមួយចំនួនមកខ្ញុំមិនសំដៅទាំងអស់ទេបាទស្គាល់ហើយ page នេះបាទបាទច្បាស់ជាស្គាល់ហើយខ្ញុំបាច់រៀបរាប់ច្រើនទេបាទហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងបាទអរគុណច្រើន bye bye ជួបគ្នាវីដេអូក្រោយបាទ។